នេះយើងហួសចេញមកពីវត្តប្រធានមកបាទចេញពីវត្តប្រធានមកបន្តិចយើងមានអង្គតែនបងប្អូនឃើញអង្គតែនហ្នឹងឯងបាទនៅផ្លូវកោងពីមុខមានបរិយទីមួយអញ្ចឹងនៅក្នុងហ្នឹងគឺយើងបត់ស្ដាំបាទបត់ស្ដាំទីទៀតទៅដល់លើហើយនេះលើឈប់ទិញពោតតិចសិនបាទនេះដល់នេះពេទ្យបាទពេទ្យ24ហើយមកមុខតិចគឺមាននោះគឺមានអានេះបាយដាក់ថាលេងជិនស៊ីទៅដល់ហ្នឹងគឺផ្លូវបត់នេះបត់ចូលតាមម៉ូតូហ្នឹងហួសនឹងតិចម៉ាក់សេរីរតដល់ម៉ាក់សេរីរតហ្នឹងគឺយើងបត់ស្ដាំបត់ស្ដាំនេះយើងទៅត្រង់រហូតហួសម៉ាក់សេរីរតហ្នឹងមកយើងបត់ស្ដាំម៉ាក់សេរីរតហ្នឹងមកត្រង់ហ្នឹងរហូតបាទស្ថានភាពផ្លូវគឺប៉ុណ្ណឹងឯងហើយមកដល់នេះមានក្រាស់យានដ្ឋានជាងអីគេនេះវិញនឹងជាងស្អីបាំងនយោបាត់ហើយបាទនេះគេដល់មុខគឺមានតាមថ្នោតដើម្បីហ្នឹងឯងកន្លែងនេះកន្លែងជុះនោមនេះវិញផ្លូវមកដល់ហើយផ្លូវហ្នឹងគឺទៅត្រង់រហូតទេបងប្អូនបាទនេះបូរីKអីវិញ KP នេះបូរី KP ហើយដល់នេះគឺយើងមានបូរីមួយទៀតអត់ដាក់ឈ្មោះទេបូរីនេះចាស់ហើយហើយផ្លូវទៅត្រង់រហូតមិញហ្នឹងគឺមកត្រង់រហូតទេបងប្អូននេះត្រង់រហូតនេះទស្សនភាពវាទស្សនភាពនៅជុំវិញបាទផ្លូវជីវឹងបាទចេញមកពីបរិយ KP ហ្នឹងមកបន្តិចទេដល់ឡូវហើយបាទវត្តប្រធាននោះឃើញវត្តប្រធានពីខាងក្រោយវត្តហ្នឹងគេហៅវត្តប្រធានបាទនេះទៅមុខចេះទៅត្រង់ទៀតដល់មុខយើងមានផ្លូវកោងបន្តិចបាទយើងត្រូវបត់ស្ដាំបាទបត់ស្ដាំវាកោងស្ដាំជួនសុកឃីយើងទៅបត់ស្ដាំហើយស្រីនីតបត់ស្ដាំមកផ្លែតផ្ទះប្រជាពលរដ្ឋមានគោមានអីហ្នឹងនេះផ្លូវកោងបន្តិចទេបត់ស្ដាំបន្តិចទៅដល់មុខបត់ឆ្វេងនេះផ្ទះលក់រថយន្តកែងបត់ឆ្វេងហ្នឹងផ្ទះលក់រថយន្តនេះបងនេះអាផ្លូវត្រង់នេះផ្លូវយើងមកស្របវត្តយើងមកដល់ហ្នឹងយើងបត់ឆ្វេងហើយយើងបត់ស្ដាំហើយយើងបត់ស្ដាំត្រូវហើយនេះស្លាស្រាប់នេះណាប៉ានេះស្នាការក្រាបឡានដែរនេះអានេះឡើងគេលក់ឡានដែរយើងបត់ទៅឆ្វេងដល់នេះយើងពេញបរិយគេស្អីឆ្កាច់លេងខត់ស្អាតតាមនេះអត់ទេនៅទីលោតតទេលោតនេះឃើញបរិយឃើញអីគេស្រះឈូកគេឡើងធំបាទស្រះឈូកនេះមកត្រង់រហូតទៅបន្តពីបាត់ឆ្វេងមកត្រង់រហូតអត់មានអីពិបាករកទេត្រង់រហូតផ្លូវវិតង់អញ្ចឹងបាទផ្លូវវិតង់ដល់នេះមានផ្លូវបត់ឆ្វេងបត់ស្ដាំអញ្ចឹងយើងទៅត្រង់ទៀតយើងអត់បត់ឆ្វេងទេយើងទៅត្រង់ណាយើងទៅត្រង់អានេះបើសិនជាបត់ឆ្វេងយើងទៅទំនប់កប់ស្រូវហើយបើសិនជាបត់ស្ដាំយើងទៅអង្គរមូលលោកតាំងអុយនេះចាពងវល់តាំងអុយគឺយើងត្រូវបត់ស្ដាំនេះមកហើយយើងអត់បត់ស្ដាំទេយើងទៅត្រង់ណាហើយយើងទៅត្រង់នេះសាលារៀននេះគេនេះអនុវិទ្យាល័យទួលស្នោចាហើយនេះទៅស្ដាំនេះយើងទៅរង្វង់មូលលោកតាំងអុយហ៎បាទរង្វង់តាំងអុយអូខេបាទចឹងនេះគឺផ្ទះបំរើយើងទៅត្រង់រហូតផ្ទះដែរទៅត្រង់ដល់នេះមានវិឡាគេមានគម្រោងវិឡាគម្រោងអីគេអីស្កាស់ពេញហ្នឹងនេះវិឡាគេនេះប៉ាណានេះអាហ្នឹងមកត្រង់រហូតហ្នឹងអត់មានបត់ឆ្វេងបត់ស្ដាំណៃទេមានបត់ឆ្វេងបត់ស្ដាំនេះបន្ទាប់អំពីបត់ទៅពពុះហើយមកដល់ត្រង់នេះគឺមានឧបករណ៍ភ្លើងគេខ្សែភ្លើងសអានេះខ្សែភ្លើងសពភ្លើងធំជាងគេនេះនៅជាដល់បកគោលភ្លើងហើយដល់នេះជាដល់យើងជាដល់ផ្សាររំដួលហើយនេះត្រង់ទៀតអានេះផ្លូវចូលបូរីគេទេនេះណាយើងកុំបាត់ឆ្វេងយើងទៅត្រង់ទៀតមកត្រង់ទៀតតាមផ្លូវបាក់គេងក់ហ្នឹងឯងយើងឆ្លងខ្នល់តែភ្លើងមានន័យថានៅក្រោមបកគោលភ្លើងហ្នឹងគឺមានខ្នល់តែភ្លើងមួយមែនទេបាទនៅក្រោមបកគោលភ្លើងមកបកគោលភ្លើងនេះធំអត់ឃើញបកគោលភ្លើងធំកាត់ទៅទាំងផ្លូវបណ្ដោយហើយយើងមានផ្លូវនេះនៅក្រោមបកគោលភ្លើងមានខ្នល់តែភ្លើងមានគម្រោងវិឡាគេនេះបូរីភ្លើងគេរីមើលខាងឃើញផ្លូវទៀតភ្លើងហ្នឹងនេះឃើញដល់តែភ្លើងកាត់ទៅទិនខ្នល់ហ្មងនេះបកគោភ្លើងធំនេះវិឡាគេនោះមកសិតតែបរិយហ្នឹងឯងបរិយហ្នឹងទាំងអស់ហ្នឹង ONC ហ្នឹងឯងមែនអត់ONC ហ្នឹងយើងមកដល់ហើយយើងមកដល់ផ្លូវបេតុងវិញហើយមិញផ្លូវលំបាកឥឡូវយើងមកដល់ផ្លូវបេតុងនោះយើងដល់កន្លែងគណៈបព្វជិជនហ្នឹងយើងបត់ឆ្វេងទៅយើងចូលបត់ឆ្វេងក៏បាន
យើងចូលទៅនេះយើងចូលនិយាយទៅយើងទៅផ្លូវហ្នឹងក៏បានទៅផ្លូវមុខនោះមួយទៀតក៏បានមែនទេបើយើងទៅមុខត្រង់យើងទៅផ្សារហ៎ ទៅផ្សាររំដួល ចាយើងទៅផ្សាររំដួលអញ្ចឹងយើងបត់កន្លែងនេះទៅនេះយើងបត់ឆ្វេងទៅនោះមុខនោះគឺផ្សាររំដួលហើយអញ្ចឹងយើងទៅតាមផ្លូវផ្សាររំដួលហ្នឹងក៏បានយើងមានផ្លូវមួយទៀតចូលចេញទៅផ្ទះបង្រាហ្នឹងអញ្ចឹងនេះយើងមកផ្លូវនេះក៏បានហ្នឹងហើយនេះផ្លូវបត់ស្ដាំហើយយើងបត់ស្ដាំចូលដល់បរិយតែម្ដងនេះ នេះបរិយអូ ONC ដូចគ្នាតែកម្រងគេមួយផ្សេងទៀតនេះ ONC ដែរ មែនទេបងហ្នឹងនេះផ្លូវបត់ស្ដាំ ONC វិឡា ចាយើងទៅត្រង់ចឹងយើងទៅនៅកប់ស្រូវយើងបត់ស្ដាំយើងចូលទៅ ONC កម្រងមួយផ្សេងទៀត នេះវិឡាឆោតទៀន នេះស្លាឆោតទៀននេះឥឡូវផ្លូវឡានចេញមកហ្នឹងគឺផ្លូវយើងចេញមកមួយទៀត ទៅផ្សាររំ ខ្ញុំ ដួល ថាយើងទៅផ្សាររំដួលហើយយើងចេញមកច្រកនេះក៏បានដែរអញ្ចឹងយើងទៅត្រង់ទៀតនេះប៉ណ្ណឹងបាននៅ តាមទៅដល់ ថតដល់ហើយ បាត់ហ្នឹងសិន